บ่าอันยาครูกรีบสัวไปมันในสนับจิตติมิตรัยบ่าส่งสวากรมการชนะระบบยงติได้ส่งเลิกอัตบอดบ่าดอกสร้างจำนวนปีมุกจำเรียบจูนดอกไปมันในสนับอัตบอดตีมุ้ยบ่าเนื้อสัตว์มันดังท่าออกผลมานุเตบ่าหมดแต่เวลาเชื่อระบบบ่าเดนิควันเปิลเทอร์รุ่ยบ่ามาโรยเพริ่ยว้าวจะแต่เชื่อมั้งบ่าไหลนะเชื่อในจังไปบัดจังดังท่าออกผลมาในตัวហើយអត្ថបទទី2បាទតកតងនឹងហៅកង់3ជីបាទធ្វើជាខ្ចីទូរស័ព្ទរួចយកទូរស័ព្ទរបស់គេនឹងរត់ខ្លួនបាទគេចខ្លួនបាត់នេះមានចឹងទៀតណាឥឡូវគេចាប់បានហើយបាទហូរអីធ្វើមកហូរតាលួចគេមកបាទឥឡូវប្រិមិត្តតាមដានអត្ថបទដូចតទៅបាទញាក់សាច់មិនដឹងអស់ប៉ុន្មាននោះទេមកផ្ទះវិឡាឈើរបស់ដេននីខ្វាន់ពេលធ្វើរួចហើយ 100% បច្ចុប្បន្ននេះជីវិតដល់ហៃសូរបស់តារាស្រីកញ្ញាដេនីខ្វាន់ត្រូវបានមហាជនជាច្រើនមានការចាប់អារម្មណ៍និងពេញចិត្តសរសើរគ្រប់គ្នាក្រោយការប្រឹងប្រែងទាំងយប់ទាំងថ្ងៃរបស់នាងធ្វើឲ្យជីវិតកាន់តែប្រសើរឡើងមានផ្ទះធំធំរស់នៅប្រើប្រាស់សុទ្ធតែរបស់ថ្លៃថ្លៃជាក់ស្ដែងការពីពេលថ្មីថ្មីនេះតារាស្រីរូបនេះក៏បានបង្ធ្វើការបង្ហាញមួកជាមួយនឹងវីដេអូជាមួយនឹងអត្តនភាពទាំងស្រុងនៅក្នុងផ្ទះនៅឯខេត្តរបស់នាងពេលដែលធ្វើការសាងសង់បានស្ទើរ 100% ទៅហើយដែលពិតជាធំស្អាតខ្លាំងណាស់តាដោយក្នុងនោះនាងក៏បានធ្វើការបាទរៀបចំធ្វើផ្ទះនេះឡើងពិតជាប្រណិតខ្លាំងណាស់ជាមួយនឹងក្បាច់រចនាធ្វើអំពីឈើសិតពេញមួយតួផ្ទះយ៉ាងធំខ្លាំងគួរឲ្យចង់រស់នៅស្របពេលដែលការចំណាយក៏មិនចេះតិចទៅលើគ្រឿងសង្ហារឹមផ្សេងៗជាពិសេសនេះពេលមុននេះបាទផ្ទះមួយនេះបានធ្វើហើយបាទសឹង 100% ដែរនៅពេលដែលបានបង្ហាញរូបថតមួយចំនួននៅក្នុងបណ្ដាញសង្គម Facebook កាលពីប៉ុន្មានម៉ោងមុននេះបាទមើលទៅគឺសត្វតែឈើហើយមិនដឹងថាថ្លៃប្រមាណគេអត់ទាន់បានដាក់ទេបាទបាទប៉ិតជាស្អាតមែនតែនបាទសម័យលើធ្វើផ្ទះសត្វតែពីឈើសត្វអ្នកមានណាបាទបាទយើងចូលនៅអត្ថបទទី2បាទហៅកង់3ជិះធ្វើជាខ្ចីទូរស័ព្ទនិយាយរួចយកទូរស័ព្ទរបស់គេគាត់គេខ្លួនបាត់ចាប់បានជនសង្ស័យម្នាក់ក្នុងចំណោម2នាក់ដែលធ្វើសកម្មភាពហៅកង់3ជិះធ្វើជាខ្ចីទូរស័ព្ទនិយាយរួចយកទូរស័ព្ទរត់គេចខ្លួនបាត់ម្នាក់ចំណែកឯម្នាក់ទៀតរត់មិនរួចត្រូវបានម្ចាស់ទូរស័ព្ទនិងប្រជាពលរដ្ឋចាប់បានរួចដឹកតាមកង់3យកមកឲ្យបាទសមត្ថកិច្ចប៉ោះសាដាំស្កូវរួចម្ចាស់ទូរស័ព្ទក៏សុំដាក់ពាក្យប្តឹងតែសមត្ថកិច្ចប៉ោះសាដាំស្កូវប្រាប់ទៅជនរងគ្រោះថាបាទគួរតែមិនបាច់ប្តឹងទេព្រោះជនសង្ស័យម្នាក់ទៀតរត់គេចខ្លួនបាត់ទៅហើយនៅសល់តែគ្នាវាបើប្តឹងមានតែវិញឆ្ងាយឡើងទៅដល់តុលាការបើជនសង្ស័យនិងជនរងគ្រោះសម្របសម្រួលគ្នាបានសម្រួលគ្នាទៅកុំវិញឆ្ងាយព្រោះជារឿងតូចតាចគ្រាន់តែជនរងគ្រោះឬសមត្ថកិច្ចបាទប៉ោះសាដាំស្កូវនិយាយថារឿងបាទសោះទៅតុលាការបែបនេះក៏សម្រេចចិត្តអត់ប្តឹងជនសង្ស័យរួចហើយក៏ដឹកជនសង្ស័យទៅវិញហើយអញ្ចឹងទេហ៎មិនអត់មានយកទៅអប់រំអីណែនាំទេហ៎មានអញ្ចឹងដែរបាទសូមបញ្ចប់នៅអត្ថបទនេះបាទមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោស